មីស៊ីលរបស់សហរដ្ឋអាមេរិកអាតាប់ជំនួយទៅឲ្យអ៊ុយក្រែនវាប្រាចំប្រព័ន្ធការពារអាកាសទំនើបបំផុតរបស់រុស្ស៊ីគឺ S-500 ដែលស្ថិតនៅលើជ្រុយឧបទ្វីបគ្រីមៀអ្នកកសែតជំនឿចិត្តអ៊ុយក្រែនបានចុះផ្សាយនៅសេចក្តីរាយការណ៍របស់ខ្លួនលើបណ្ដាញ Telegram និងបណ្ដាញព័ត៌មាននៃប្រទេសអ៊ុយក្រែនចុះផ្សាយកាលពីថ្ងៃទី 29មិថុនាបានដឹកថាកងកម្លាំងនៃកងទ័ពអ៊ុយក្រែនទំនងបាញ់កំទេចប្រព័ន្ធការពារដែនការរបស់រុស្ស៊ីS-500ដែលដំឡើងនៅលើជ្រុយឧបទ្វីបគ្រីមៀដោយការវាយប្រហារពីគ្រាប់មីស៊ីលអាតាប់ជំនួយរបស់សហរដ្ឋអាមេរិកទៅឲ្យអ៊ុយក្រែនអ្នកកសែតជំនឿចិត្តអ៊ុយក្រែនរូបនេះមានឈ្មោះថាអង់ទ្រីសាភលីនអ៊ីនកូបានបញ្ជាក់នៅលើបណ្ដាញ Telegram របស់លោកថាតាមការស្រាវជ្រាវនិងសាកសួរពីប្រភពខាងក្នុងនៃជ្រុយឧបទ្វីបគ្រីមៀទំនងបានធ្វើការវាយប្រហារដោយបាញ់ចំប្រព័ន្ធការពារដែនអាកាសដល់ទំនើបបំផុតរបស់រុស្ស៊ីគឺS-500ដែលប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីS-500យ៉ាងតិចមួយគ្រឿងត្រូវបានបាញ់កំទេចនោះហើយវាមានតម្លៃដល់ទៅ600រយលានដុល្លារសហរដ្ឋអាមេរិកឧត្តមសេនីយ៍ឯក នៃប្រទេសអ៊ុយក្រែនលោកគីរីឡូមាន់ដាណោជាប្រធានអង្គភាពចារកម្មរបស់ប្រទេសអ៊ុយក្រែនបានបានដឹងថារុស្ស៊ីបានដំឡើងប្រព័ន្ធការពារដែនអាកាសS-500ជំនួសឲ្យប្រព័ន្ធការពារដែនអាកាសS-300និងS-400ដែលពុំមានប្រសិទ្ធភាពក្នុងការបាញ់ស្កាត់ទម្លាក់គ្រាប់មីស៊ីលអាតាប់របស់សហរដ្ឋអាមេរិកនោះទេដែលលោកគីរីឡូបានថ្លែងថារុស្ស៊ី បានដំឡើងប្រព័ន្ធការពារដែនអាកាសប្រភេទទំនើបបំផុតរបស់ខ្លួនគឺS-500រហូតដល់4គ្រឿងនៅជ្រុយឧបទ្វីបគ្រីមៀបណ្ដាញសាយព័ត៌មានរបស់រុស្ស៊ីអះអាងថាប្រព័ន្ធការពារដែនអាកាសS-500នេះវាជាសាភាវុធរបស់មហាអំណាចរុស្ស៊ីជំនាន់ថ្មីវាមានឥទ្ធិពលខ្លាំង បំផុតក្នុងការបាញ់ទម្លាក់យន្តហោះបាញ់ទម្លាក់គ្រាប់មីស៊ីលអតីតរដ្ឋមន្ត្រីការពារជារុស្ស៊ីសេហ្គេស្គូកាលពីខែមេសាបាននិយាយថាជាលើកដំបូងហើយដែលរុស្ស៊ីបញ្ចេញប្រព័ន្ធការពារដែនអាកាសS-500ដើម្បីដំឡើងនិងធ្វើសង្គ្រាមនៅលើទឹកដីនៃប្រទេសអ៊ុយក្រែនជីនហាតកូសាល ជាអ្នកស្រាវជ្រាវនៅឯវិទ្យាសាស្ត្រសិក្សាសង្គ្រាមនៃចក្រភពអង់គ្លេសបានប្រាប់ទស្សនវិស័យញូស្វីកកាលពីថ្ងៃទី12មិថុនាថារុស្ស៊ីមានប្រព័ន្ធការពារដែនអាកាសថ្មីបំផុតនេះគឺS-500ទំនងមានមិនដល់10គ្រឿងនោះទេប៉ុន្តែរុស្ស៊ីបានដំឡើងប្រព័ន្ធការពារដែនអាកាសS-500នៅជ្រុយឧបទ្វីបគ្រីមៀចំនួន4គ្រឿងនោះមានន័យថារុស្ស៊ីការពារយ៉ាងខ្លាំងជ្រុយឧបទ្វីបនេះ ហើយមើលទៅរុស្ស៊ីលែងទុកចិត្តប្រព័ន្ធការពារដែនអាកាសS-300និងS-400របស់ខ្លួនទៀតហើយទើបដំឡើងS-500រហូតដល់4គ្រឿងនៅលើជ្រុយឧបទ្វីបគ្រីមៀក្រុមវិទ្យាសាស្ត្រសិក្សាសង្គ្រាមដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកអះអាងថាអ៊ុយក្រែនមានសមត្ថភាពប្រើប្រាស់អាវុធរបស់ពួកបច្ចេកទេស រាប់ទាំងគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយអាតាប់ជាជំនួយរបស់សហរដ្ឋអាមេរិកហើយបាញ់ចូលគោលដៅជាច្រើននៅគ្រីមៀរហូតដល់រុស្ស៊ីដំឡើងS-500បាញ់ស្កាត់គ្រាប់មីស៊ីលអាតាប់នេះមានន័យថាមហាអំណាចនេះយ៉ាងហោចណាស់ក៏ទទួលស្គាល់ថាអាវុធរបស់សហរដ្ឋអាមេរិកមានអានុភាពខ្លាំងគឺមីស៊ីលអាតាប់នេះហើយប្រព័ន្ធការពារដែនការរបស់ខ្លួនS-300និងS-400ពិបាកចាប់គ្រាប់មីស៊ីលនេះ ខ្លាំងណាស់ទើបសម្រេចដំឡើងS-500នៅជ្រុយឧបទ្វីបគ្រីមៀណាមួយវិញទៀតក្រុមវិទ្យាសាស្ត្រសិក្សាសង្គ្រាមមើលឃើញថារុស្ស៊ីដំឡើងS-500នៅគ្រីមៀនេះដើម្បីបាញ់ទម្លាក់យន្តហោះចម្បាំងរបស់អ៊ុយក្រែនផងដែរបើអ៊ុយក្រែនទទួលបានS-600ឆាប់ៗនេះដើម្បីធ្វើសង្គ្រាមលំហអាកាសជាមួយនឹងរុស្ស៊ីនោះ សហរដ្ឋអាមេរិកបានបញ្ជូនគ្រាប់មីស៊ីលអាតាប់មាន200គីឡូម៉ែត្រនិងគ្រាប់មីស៊ីលមានរយៈចម្ងាយជាង300គីឡូម៉ែត្រវាជាប្រភេទមីស៊ីលបាលីស្ទិកផងដែរសហរដ្ឋអាមេរិកបានបញ្ជូនគ្រាប់មីស៊ីលអាតាប់ទៅឲ្យអ៊ុយក្រែនដោយស្ងាត់ៗបំផុតគឺនៅពាក់កណ្ដាលខែមីនាឆ្នាំ2021នេះ នៅពេលដែលអ៊ុយក្រែនពិបាកក្នុងការវាយទប់ទល់ការលុកលុយរបស់កងទ័ពរុស្ស៊ីនៅសមរភូមិភាគខាងកើតនិងភាគខាងត្បូងប្រទេសសហរដ្ឋអាមេរិកបញ្ជូនគ្រាប់មីស៊ីលអាតាប់តែចំនួន100គ្រឿងប៉ុណ្ណោះទៅឲ្យអ៊ុយក្រែនឥឡូវនេះក្រោយពីរដ្ឋការរបស់លោកជូបៃដិនទទួលបានកញ្ចប់ជំនួយសម្រាប់អ៊ុយក្រែនដល់ទៅ61ពាន់លានដុល្លារសហរដ្ឋអាមេរិកគឺរដ្ឋការរបស់លោកជូបៃដិនបន្ថែម គ្រាប់មីស៊ីលអាតាប់ច្រើនថែមទៀតទៅឲ្យអ៊ុយក្រែនគ្រាប់កំភ្លើងធំគ្រាប់កំភ្លើងរ៉ុកកេតហ៊ីម៉ាស
Chiron type tiết tới ở Ukraine. Chỉ bị sai cứ crop missile attack để Ukraine propramin phân xuất việc khăng được bị nỉ. Mũi nâng crop rocket HIMARS nung bàn thua ở Russia. Tuk ka to ba nâng pê đai missile attack ra ba Ukraine chỉ chung đôi ra ba Amrit nung. Việc banh trong cốt đau chỉ chân ra ba con to Russia nâng chơi ở bà thuyết kinh bì. Rốt đó banh trong propon ka pê đai ra ca. S-300ដែលតាមសេចក្តីរាយការណ៍មកថាគឺប្រព័ន្ធមីស៊ីលដានាកាសរបស់រុស្ស៊ីបីប្រភេទនេះចំនួនដប់ប្រាំគ្រឿងដែលដំឡើងនៅជ្រុយឧបទ្វីបគ្រីមៀត្រូវបានបាញ់ទប់ទឹកឥឡូវនេះការបាញ់ចំប្រព័ន្ធមីស៊ីល ស្រាមរយក៏រងការវាយប្រហារដោយគ្រប់មីស៊ីលអាតាប់របស់សហរដ្ឋអាមេរិកជំនួយទៅឲ្យអ៊ុយក្រែនផងដែរនេះអ្នកសង្កេតការណ៍មើលឃើញថាបើរុស្ស៊ីខ្សោយប្រព័ន្ធការពារដែនអាកាសគឺរុស្ស៊ីក៏ពិបាកក្នុងការពង្រឹងកម្លាំងប្រយុទ្ធរបស់ខ្លួនជាមួយនឹងអ៊ុយក្រែន ដែលអ៊ុយក្រែនមានកម្លាំងប្រយុទ្ធរត់ថ្ងៃនេះរឹងមាំទប់ទល់នឹងការវាយលុករបស់កងទ័ពរុស្ស៊ីដោយសារតែអ៊ុយក្រែនទទួលបានជំនួយនិងបច្ចេកទេសយ៉ាងច្រើនពីពួកប្រចាំប្រទេសជាពិសេសគឺសហរដ្ឋអាមេរិកលោកជូបៃដិនបានថ្លែងថា លោក មិនទុកឲ្យរុស្ស៊ីឈ្នះសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនដាច់ខាតជាមួយគ្នានេះលោកចេនស្តូស្តេមបឺកអគ្គលេខាធិការរបស់អង្គការយូទីណាតូក៏បានថ្លែងអះអាងដែរថា យោងតាមសភាពការសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនបច្ចុប្បន្ននេះនិងការវាយលុករបស់រុស្ស៊ីដែលកំពុងតែដល់ចំណុចតច្រកនេះលោកថារុស្ស៊ីទំនងគ្មានលទ្ធភាពក្នុងការវាយបំបែកខ្សែការពារជួរខាងមុខរបស់អ៊ុយក្រែនបានដូចទីលោកចេនស្តូលទេបឺកបានថ្លែងថារយៈពេលប្រមាណថ្ងៃចុងក្រោយនេះ រុស្ស៊ីបាត់បង់ទ័ពក៏ច្រើនបាត់បង់សហភាពវត្តក៏ច្រើនការបាត់បង់ទ័ពនិងសហភាពវត្តដ៏ច្រើននេះហើយដែលធ្វើឲ្យរុស្ស៊ីគ្មានលទ្ធភាពគ្មានឱកាសដើម្បីបំបែកខ្សែការពារជួរខាងមុខរបស់កងទ័ពអ៊ុយក្រែននោះទេតែយ៉ាងណាលោកនៅតែអះអាងថាអ៊ុយក្រែនអាចនឹងការពារទីតាំងរបស់ខ្លួនបានអាស្រ័យទៅលើកម្លាំងនិងការជួយជ្រោមជ្រែងជាពិសេសគឺសហភាពវត្តឲ្យកាន់តែច្រើនថែមទៀតនិងទាន់ពេលវេលាទៅឲ្យអ៊ុយក្រែនប
អ្នកឈ្នះឃើញនោះទីព្រោះរុស្ស៊ីក៏គ្មានលទ្ធភាពវាយឈ្នះអ៊ុយក្រែនហើយអ៊ុយក្រែនក៏គ្មានលទ្ធភាពវាយឈ្នះរុស្ស៊ីម្ល៉េះហើយសង្គ្រាមនេះมันអាចបិទបញ្ចប់ដោយភាគីទាំងពីរប្រយុទ្ធគ្នានោះទីវាត្រូវតែបិទបញ្ចប់ជាមួយនឹងការធ្វើអន្តរាគមដោយភាគីទី3ដែលអ្នកសង្កេតការណ៍ប្រមាណថាបើ NATO ចូលពាក់ព័ន្ធរហូតដល់នាំទ័ពចូលទៅអ៊ុយក្រែនគឺពីនោះវានឹងអាចរកទីបិទបញ្ចប់សង្គ្រាមឃើញតែអ្នកវិភាគប្រមាណថាការបិទបញ្ចប់សង្គ្រាមវាអាចបិទបញ្ចប់ដោយរុស្ស៊ីបាញ់គ្រាប់នុយក្លេអ៊ែរទៅលើទឹកដីអ៊ុយក្រែនដើម្បីឲ្យអ៊ុយក្រែនទម្លាក់អាវុធចុះចាញ់ព្រោះគ្រាប់នុយក្លេអ៊ែរនេះវាជាអាវុធប្រឡាញ់លោកដ៏គ្រោះថ្នាក់បំផុតនៅប្រមាណថ្ងៃទៀតនេះគេគិតថារុស្ស៊ីអាចនឹងបើកការវាយប្រហារដោយទម្លាក់គ្រាប់បែកទម្ងន់3តោនលើរដ្ឋធានីគីវដើម្បីគម្រាមឲ្យអ៊ុយក្រែនបិទបញ្ចប់សង្គ្រាមជាមួយនឹងការចុះចាញ់ការវាយលុករបស់កងទ័ពរុស្ស៊ីប៉ុន្តែគេថាទំនងអ៊ុយក្រែននឹងមិនទម្លាក់អាវុធចុះចាញ់ទីបើត្រឹមតែគ្រាប់បែកទម្ងន់3តោនទម្លាក់ចូលទៅរដ្ឋធានីគីវនោះលើកលែងតែរុស្ស៊ីវាយប្រហារដោយបាញ់ក្បាលគ្រាប់នុយក្លេអ៊ែរទៅលើទីក្រុងគីវ